ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះអតិថិជនគាត់បានយកទូរស័ព្ទ iPhone យកមកធ្វើការផ្លាស់ប្ដូរថ្មនៅហាងកាំកូ Fix Mobile Service របស់យើងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមាននៅទូរស័ព្ទ iPhone គ្រប់ model ទាំងអស់តែម្ដងដែលមានបញ្ហាថ្មប៉ោងលេងទៅឆាប់ស្រកថ្មលឿនឬមួយក៏មានបញ្ហាថ្មអត់ទៅកាន់លេងទៅឆាប់ក្តៅទូរស័ព្ទឬមួយក៏ពុកម៉ែបងប្អូនមានបញ្ហាផ្នែកណាមួយនោះអាចយកមកធ្វើការផ្លាស់ប្ដូរឬមួយក៏ជួសជុលនៅហាងកាំកូ Fix Mobile Service របស់យើងទាំងពីរសាខាបានពុកម៉ែបងប្អូនអញ្ជើញមកជួសជុលឥឡូវនេះយើងមានថែមជូន promotion ជាមួយនឹងកាសហើយនឹងឆ្នាំងសាកណាដោយគ្រាន់តែបងប្អូនធ្វើតាមលក្ខខណ្ឌ follow page មួយហើយនឹង share វីដេអូរបស់យើងគឺបងប្អូននឹងទទួលបានហើយអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនចម្ងល់បន្ថែមអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមឬក៏តាម Telegram ឬក៏អាចអញ្ជើញមកដល់ទីតាំងហាងផ្ទាល់ក៏បានដែរអរគុណពុកម៉ែបងប្អូន។ កម្មកូហ្វិចមជ្ឈមណ្ឌលជួសជុលស័ព្ទដៃទំនើបធានានូវគុណភាពតម្លៃសមរម្យសេវាកម្មរហ័សទាន់ចិត្ត។